ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងចេញវីដេអូមួយទៀតនៃការរៀបចំឆូតមីក្រូហ្វូនទៅខាងគោលស្ពានព្រៃសំរោងខាងតាខ្មៅចិត្តទៅនឹងវត្តគោលទទឹងនៅខាងខ្ញុំអាចដល់ដែរតែគាត់ដល់តាមគោលស្ពានណាបងប្អូនណាអញ្ចឹងគាត់ត្រូវតិចតួចបងប្អូនត្រូវយកមកអញ្ចឹងម្ចាស់អីវ៉ាន់នោះគឺគាត់ជាប្រើជាមួយនឹងប្រភេទបាសវ៉ាលីបាសអីចេះបងប្អូនអញ្ចឹងសូម្បីតែបាសហ្នឹងណាក៏អាចប្រើបានដែរយើងដោតតាមរុន6លីបែបអញ្ចឹងអញ្ចឹងយើងមិនចាំបាច់ប្រើជាមួយនឹងមុខងារដែលនៅលើបាសហ្នឹងទេអញ្ចឹងយើងមកប្រើជាមួយនឹងមុខងាររបស់ microphone នេះតែម្ដងហេតុអី microphone ហ្នឹងវាមានមុខងារ echo អានេះគឺជា echo អញ្ចឹងយើងបូក echo ឲ្យលះដែរមកណាហើយយើងបិទអានៅលើរបស់យើងនោះហើយយើងអត់ប្រើទេព្រោះមុខងារនេះក៏វាមានដែរអញ្ចឹងសំឡេងយើងអាចបូកត្រឹម5 6អញ្ចឹងទៅអញ្ចឹងយើងមកបើកស្ទះវានេះក៏មានសំឡេងសួយសំឡេងក្លន់នៅលើនឹងដែរអញ្ចឹងយើងអាចដាក់3 4អញ្ចឹងណាបងប្អូនណាអញ្ចឹងមូលហេតុអីដែលខ្ញុំប្រាប់មិនថាចេះបងប្អូនណាប្រភេទអានេះក៏យើងអាចប្រើបានដែលយកដោតដុំ receiver យើងនេះដុំ receiver យើងនេះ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 អានេះគឺដុំ Bluetooth ហ្នឹងណាដុំ Bluetooth ហ្នឹងហើយនេះក្បាលដោត6លីបងប្អូនតំណចេះប្រហែលដែរដើម្បីកុំឲ្យបាក់គល់តំណវិញអញ្ចឹងមកណាតំណវិញអញ្ចឹងមកបងប្អូនជប់ខ្ញុំសុំដកអាប៉ងនេះចេញសិនអានេះខ្ញុំធ្លាប់រាយរាប់ថាក្នុងហ្នឹងវាមានអីខ្លះអញ្ចឹងនេះយើងបោះតំណជាមួយនឹង6លីបែបនេះមកអានេះយើងក៏វត្តទៅលើក៏បានឬក៏ធ្វើមិនកុំឲ្យវាធ្លាក់ដល់ដីនេះយើងយកវាទៅដោតជាមួយនឹងរុនទាំងពីរនេះតែសម្រាប់ខ្ញុំឲ្យដោតជាមួយនឹងរុននេះអញ្ចឹងណាអញ្ចឹងយើងមកបិទមុខងារដែលនៅលើនឹងទាំងអស់ក៏បានដែរហេតុអីដោយសារ micro នេះវាមានមុខងារ echo វាមានទាំង volume វាមានអីរបស់វាមកស្រាប់អីអញ្ចឹងយើងអាចប្រើបានតែម្ដងក្នុងមួយឈុតរបស់វាមាន2ផ្លែហ្នឹងបងប្អូនណាប្រភេទបាសអីក៏វាអាចប្រើបានដែរសូម្បីតែប្រភេទលើឡានក៏អាចប្រើបានដូចគ្នាអញ្ចឹងបើឈុតនេះបងបាច់តថ្លៃខ្ញុំទេខ្ញុំប្រាប់ថាខ្ញុំនៅបន្តថែមគាត់ថែមថ្មនេះក៏10ដុល្លារជូនដែរហើយខ្ញុំនៅសល់តែថ្មនឹងមួយឈុតទេបងយកតន់ក៏ខ្ញុំឈប់ថែមដែរនិយាយចែកខ្ញុំឈប់ថែមព្រោះវាអស់ចឹងខ្ញុំនៅសល់តែថ្មមួយចំកាប់មួយពូសម្រាប់ថែមទៀតទេបែបនេះបងប្អូនខ្ញុំនៅសល់តែមួយទៀតទេហើយម៉ៃហ្នឹងក៏ខ្ញុំនៅសល់ម្ដងថ្ងៃនេះខ្ញុំនៅសល់តែមួយឈុតក្នុងស្តុកណាហើយមិនមែនមួយឈុតនោះហើយវាតម្លៃអត់ទេបងប្អូនអត់ចង់ទេចឹងចំណេញបានមកល្មមសម្រាប់ពីបងប្អូនទៅចឹងប្រភេទបាសនេះអានេះគឺទម្រង់នៃបាសអូសម៉ាលីណាបាសអូសប្រភេទបាសនេះហ្នឹងដោយសារលើហ្នឹងវាមានជាមួយនឹងប្រភេទអាមុខងារអស់នេះហើយអញ្ចឹងបាសម៉ៃចាំពិតម៉ៃល្មមដែលអត់មានអេកូល្មមក៏អាចប្រើបានដែរប៉ុន្តែម្ចាស់អីវ៉ាន់គឺគាត់ចង់បានរឿងល្អអញ្ចឹងអាម៉ៃនេះថ្ងៃក្រោយទៅគឺយើងប្រើជាមួយនឹងបាសផ្សេងៗរបស់យើងបានទៀតដែរអញ្ចឹងខ្ញុំប្រាប់ដំបូងថាបងយកត្រឹមតម្លៃ50និយាយក៏បានដែរនិយាយចាំទៅយើងយកប្រភេទអាសេរីអញ្ចេះអីក៏បានដែរប្រភេទហ្នឹងវារៀងធំថ្លៃតែគាត់ថាវាអត់ប្រដាស់អីអញ្ចឹងណាបងប្អូនខ្ញុំយកប្រភេទអត់មានអេកូក៏បានដែរដោយសារអីនៅលើអាហ្នឹងវាជួយមកស្រាប់អីប៉ុន្តែគាត់ថាអត់ទេគាត់ចង់បានប្រភេទមានប្រអប់ដែកប្រអប់អីអញ្ចេះតែម្ដងថ្ងៃក្រោយដូរបាសដូរអីក៏យកវាទៅបានទៀតអញ្ចឹងអូខេបងយកអាប្រភេទនេះយកប្រភេទនេះថ្ងៃក្រោយឈប់ប្រើបាសហ្នឹងក៏ប្រើបានតទៀតដែរគាត់ថាការប្រើប្រាស់វាខុសគ្នាតិចតួចតែម៉ៃនឹងប្រើបោកដោតបានសឹងតែគ្រប់បាសអញ្ចឹងអរគុណច្រើនណាស់មួយឈុតនេះគឺមាន micro ចំនួន1គូ micro ចំនួន1គូឲ្យខ្ញុំសេរីទៅហើយអញ្ចឹងខ្ញុំដាក់ទៅតាមរបស់គាត់អញ្ចឹងណាខ្ញុំដាក់13ចឹងខុសត្រូវអីអាចយកទៅដល់ថែមថយនៅលើដៃយើងឯងឲ្យលុយអ្នកលក់អញ្ចឹងធ្វើអីធ្វើទៅបងប្អូនអញ្ចឹងនេះមួយឈុតនេះគឺទទួលបានម៉ៃចំនួន1គូអានេះតំណប៉ុងគាត់អ្នកខ្លះសួរខ្ញុំថាអាហ្នឹងអីគេអាហ្នឹងតំណកំណត់ការពីត្រូវទៅពីទឹកប្រយ័ត្នប្រែទឹកហូបយើងហ្នឹងណាជាដាក់លើតុអីហ៎អញ្ចឹងទទួលបានអានេះគឺការថែមរបស់ខ្ញុំនៅបន្តថែមដោយសារអីតាមខ្ញុំនិយាយជាមួយនឹងភ័យចាស់ខ្ញុំថាខ្ញុំឈប់ថែមតាមចូលឆ្នាំខ្មែរតែដោយសារតែភ័យខ្ញុំវាមានបញ្ហាទៀតហើយឥឡូវក៏វានៅមានខ្លះចឹងក៏សុំថែមឲ្យបងប្អូនដល់ទៀតទៅមួយឈុតវាគឺ80ដុល្លារណាបងប្អូនណាខ្ញុំដឹកទឹកខាងគោលស្ពានព្រៃសំរោងហើយបងប្អូនដែលគាត់មើលចូលមើល page ខ្ញុំហើយមិនបានអត់ឆ្លាតតបងឲ្យបានតែឆ្លើយតបពេលមួយខ្ញុំចេញពី admin នេះគេហេយក page យើងនេះហ្នឹងអញ្ចឹងខ្ញុំមាន page ថ្មីដែលមានការ live ត្រឹមសិនមកវិញយើងអត់ខ្វល់ live follow អីសំខាន់អ្នកលក់មានអីវ៉ាន់ពិតអីពិតហើយលេខខ្ញុំនៅដដែលអត់មានដូរលេខមកខ្ទង់ក៏អត់ហ៊ានដូរដែរបងប្អូនហើយឈ្មោះខ្ញុំក៏នៅតែដដែលដែរអត់មានប្រែប្រួលទៅណាបងប្អូនណាអញ្ចឹងចង់បានឆាតមកបងប្អូនអានេះគឺជាប្រភេទសាក់បញ្ចូលថ្មវាមិនមែនប្រើឲ្យសល់បោះចោលអស់បោះចោលណាគឺយើងទុកសកួរអានេះទុកដូចខ្ញុំនិយាយអញ្ចឹងពេលជាងអស់ថ្មអីដាក់ដូរសកួរគ្នាមិនតាន់ចង់ប្រើទេសាក់បញ្ចូលអានេះតឲ្យវាអស់គុណភាពវិញចាំយើងដូរអញ្ចឹងមួយឈុតនេះ80ទៅខាងគោលស្រីសម្រាប់អរគុណច្រើនមួយឈុតនេះជាប្រភេទប្រអប់ដែកខ្ញុំហ្វ្រីទាំងសេវាទៀតបងប្អូនណាហ្វ្រីទាំងថ្មទៀតអញ្ចឹងបងប្អូនថាត្រឹមតម្លៃប៉ុណ្នេះហើយប៉ុណ្ណោះហើយគេយើងធំថ្លៃបងប្អូនអើយខ្ញុំនិយាយត្រង់បងឃើញថារបស់គេមានគុណភាពអូខេដែរបើគេការផ្សព្វផ្សាយរបស់គេជឿជាក់ដែរអានោះពីខ្ញុំទៅអ្នកលក់ដូចគ្នាបងអាចយកគេក៏បានដែរតែសម្រាប់ខ្ញុំមានការលក់បែបរបស់ខ្ញុំតម្លៃរបស់ខ្ញុំប៉ុណ្នេះបងអាចយកបានអត់ខ្ញុំអត់ខំបងប្អូនទេមិនមែនថាលក់កោណាគេលក់តែប៉ុណ្នេះខ្ញុំមិនមែនថាខ្ញុំកោគេខ្ញុំយកក្នុងតម្លៃសមរម្យជាមួយនឹងការទីផ្សារជាមួយនឹងការលក់របស់ខ្ញុំជាមួយការថែមរបស់ខ្ញុំបងប្អូនថាមើលទៅមិនសមរម្យទេបងអាចជ្រើសរើសយកគេក៏បានដែរនឹងពីខ្ញុំទៅទេបងអញ្ចឹងមួយឈុតនេះ80ខ្ញុំហ្វ្រីទាំងសេវាខ្ញុំថែមទាំងថ្មមួយគូជាប្រភេទម៉ៃសាក់បញ្ចូលថ្មម៉ៃសេរីក្រោយដែលប្រើបានសឹងតែគ្រប់បាសប្រើម៉ៃប្រើគ្រប់បាសឥឡូវក៏មានច្រើនដែរប៉ុន្តែវាទៅតាមគុណភាពអានេះស្រូបបានខ្លាំងថ្ងៃក្រោយបងដូរបាសខ្ញុំយកនេះទៅសកួរទៅតាមខ្លួនទៅបានទេបងប្អូនណាអរគុណ។